សូមស្វាគមន៍បងប្អូនអ្នកដំណើរដោយភាសាថៃទាំងអស់គ្នាថ្ងៃនេះសូមយើងបន្តមេរៀនមួយទៀតពាក់ព័ន្ធនឹងការប្រែកាសែតថៃហើយកាសែតនេះក៏មិនយូរដែរទើបតិចចេញចាប់ឆាប់អញ្ចឹងក៏មិនចំណាយពេលយូរឥឡូវបងប្អូនតាមដានសិក្សាទាំងអស់គ្នាចំណោះជើងកាសែតថ្ងៃនេះគឺនិយាយពីអ្នកសហរដ្ឋระงับออกวีซ่าให้ชาวกัมพูชาที่ทำลายประชาธิปไตยให้จำลองจึงจำลองจึงกระแสยังเติมแรงของไทยนี่สหรัฐนั่นคือสหรัฐอเมริกายังยังแปลจำลองจึงท่าสหรัฐงับออกเปียงับออกเนี่ยเปียปีมาบัดนี้เขมแปลบอกเราอ่อยมือเนี่ยเราពាក្យងាប់អកបែរថាបិទវីសាគេប្រើពាក្យថាងាប់អកណាជាងមានថាសហរដ្ឋអាមេរិកបានបិទវីសាឲ្យកម្ពុជាឲ្យជនជាតិកម្ពុជាវាឆៅកម្ពុជាហ្នឹងឲ្យជនជាតិកម្ពុជាដែលបំផ្លាញប្រជាធិបតេយ្យทำลายประชาธิปไตยบำพลายประชาธิปไตยรัฐบาลวอชิงตันประกาศจำกัดการออกวีซ่าให้แก่พลเมืองกัมพูชาซึ่งมีพฤติกรรมต่อต้านระบอบประชาธิปไตยท่ามกลางความสัมพันธ์ระดับทวิภาคีอันตึงเครียดจากการที่สมเด็จฮุนเซนเดินหน้ากวาดล้างฝ่ายตรงข้ามทางการเมืองจังเปียสำคัญสำคัญในโครงกระแสนี้อยู่มาแปลของเราไหมทีมวยคือเปียงับออกงับออกมันเป็นในท่าบัดไอ้ที่ปีเปียจำกัดจำกัดมันเป็นในท่ากำหนดพลละเมืองพลละเมืองนั่นแปลท่าปรดต่อตามต่อตามนั่นแปลท่าประช่างหรือกดตุ่มตุ่มเปียเปียตึงเครียดตึงเครียดนั่นตามตึงกวาดล้างกวาดล้างអំពីតបោះសម្អាតឥឡូវយើងពាក្យនៅទាំងអស់នេះយើងប្រែឲ្យឥឡូវយើងមកមើលប្រែកម្ដងខ្ញុំប្រែតែម្ដងរដ្ឋាភិបាល Washington បានប្រកាសកំណត់ការចេញវីសាឲ្យដល់ពលរដ្ឋកម្ពុជាដែលមានប្រតិកម្មប្រឆាំងរបបប្រជាធិបតេយ្យចំកណ្ដាលសម្ព័ន្ធភាពความសម្ផានប្រែថាសម្ព័ន្ធភាពចំកណ្ដាលសម្ព័ន្ធភាពរដ្ឋាភិបាលតែថាកម្រិតថាវិភាគីនោះតែថាទ្វេភាគីដល់តានតឹងអន្តឹងឃ្លាតដល់តានតឹងពីការដែលសម្ដេចហ៊ុនសែននឹងដើរណាគាត់ឡើងមានន័យថាដើរមុខដើម្បីបោះសម្អាតពាក្យថាគាត់ឡើងបោះសម្អាតនឹងបបឆាំងអាពាក្យថាណែហ្វាយត្រង់ខាមនេះបែរតែបបឆាំងទៅមកបបឆាំងនឹងທາງការមឿងផ្នែកខាងនយោបាយអញ្ចឹងពាក្យទាំងអស់នេះគឺពាក្យយ៉ាប់យ៉ាប់ខ្ញុំបានទៅសេពីក្រោមនេះហើយងាយស្រួលដល់សម្រាប់សិក្សាអាចកត់យកទៅពាក្យយ៉ាប់ទៅក៏បានហើយឥឡូវយើងមកចូលទំព័រទី2ខ្ញុំបានជាភាសាថៃសិនសំណាក់ខាវតាមប្រទេសរាយងានចាក់ក្រុង Washington ប្រទេសសហរដ្ឋអាមេរិកាเมื่อวันที่6ธันวาคมว่ากระทรวงการต่างประเทศสหรัฐออกแถลงการฉบับล่าสุดเกี่ยวกับสถานการณ์การเมืองภายในกัมพูชาเมื่อวันพุธโดยยังคงเรียกร้องให้รัฐบาลพนมเปญทบทวนการใช้มาตรการกดดันฝ่ายตรงข้ามทางการเมืองปล่อยตัวนายกรมสุขาผู้นำฝ่ายขานและอนุญาตให้ภาคประชาสังคมรวมถึงสื่อมวลชนกลับมาจัดกิจกรรมทางการเมืองตามครอบของรัฐธรรมนูญอีกครั้งเปียดยังเตรียมที่มุ่ยคือเปียยังคงล่าสุดเกี่ยวกับภายในเรียกร้องกดดันจงเปียตรงนี้ยังមើលតាមនឹងទៅសំណាក់ខោមើលទីស្នាក់ការព័ត៌មានអន្តរជាតិឬក៏ទីស្នាក់ការព័ត៌មានបរទេសក៏បានអឺ
វាទៅតាមប្រទេសហ្នឹងមានន័យថាអន្តរជាតិទីស្ថានការពួកមានអន្តរជាតិបានរីកាពីទីក្រុង Washington ប្រទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី6ខែធ្នូគឺថ្មីថ្មីហ្នឹងឯងទី6ខែធ្នូថាក្រសួងការបរទេសក្រសួងការតាមប្រទេសក្រសួងការបរទេសក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍អកថ្លែងការណ៍ចេញសេចក្តីថ្លែងការណ៍ច្បាប់ចុងក្រោយล่าสุดចុងក្រោយពាក់ព័ន្ធជាមួយនឹងស្ថានភាពនយោបាយផ្ទៃក្នុងនៅកម្ពុជាภายในនេះបែរទៅផ្ទៃក្នុងภายในនេះបើពាក្យវាប្រែធម្មតាមានន័យថាខាងក្នុងប៉ុន្តែក្នុងទីនេះអត់ប្រែទេបែរទៅផ្ទៃក្នុងផ្ទៃក្នុងកម្ពុជាកាលពីថ្ងៃពុធដោយនៅតែទៀមទីឬក៏អំពាវនាវអំពីរីក្រងទៀមទីអរដ្ឋភិបាលភ្នំពេញនឹងអាពាក្យថាធប់ធួននឹងមានន័យថារំលឹកឡើងវិញរំលឹកឡើងវិញអាពាក្យធប់ធួននេះពេលនេះបានសរសេរទៅសារផ្ទៃពេញរំលឹកឡើងវិញនៅការប្រើស្តង់ដាអាពាក្យតមត្តកាណាណានឹងស្តង់ដាកុតដាន់អាពាក្យតកុតដាន់នោះមានន័យថាគៀបសង្កត់ស្តង់ដាដែលយើងធ្វើធម្មតាណាហ៊ុនសែនដែលបកកណ្ដាលនោះគាត់គៀបសង្កត់ទៅលើបកសុខជាតិដែលជាបកប្រឆាំងមានថាគៀបសង្កត់បកប្រឆាំងផ្នែកខាងនយោបាយគឺត្រូវដោះលែងប្លោយទៅតែដោះលែងណាដោះលែងខ្លួនលោកកឹមសុខាដែលជាអ្នកដឹកនាំបកប្រឆាំងហើយនឹងអនុញ្ញាតឲ្យភាគប្រជាសង្គមអាពាក្យថាប្រជាសង្គមមានន័យថាសង្គមស៊ីវិលអោផ្នែកខាងសង្គមស៊ីវិលអាពាក្យភាគបែបនេះតែថាប្រែថាផ្នែកហើយពាក្យប្រជាសង្គមមានន័យថាសង្គមស៊ីវិលអោសង្គមស៊ីវិលរួមទាំងមហាជនអាពាក្យថាស៊ឺមួនជនមានន័យថាមហាជនត្រឡប់មករៀបចំអាពាក្យថាចាត់រៀបចំនឹងកិច្ចកម្មនោះប្រែថាសកម្មភាពឬកិច្ចការឬសកម្មភាពផ្នែកខាងនយោបាយតាមក្រមអាពាក្យថាក្របតាមក្រមរបស់រដ្ឋធម្មនុញ្ញម្ដងទៀតអញ្ចឹងប៉ុណ្្នឹងចុះហើយបើសិនជាកន្លែងណាដែលថាប្រែមិនទាន់យើងចាក់សារម្ដងទៀតសម្រាប់សិក្សាទៅព្រោះខ្ញុំមិនចង់ឲ្យវីដេអូនេះវែងក៏ប៉ុន្តែយើងអាចមើលសារចុះសារឡើងទៅហើយចុះឯណាឆ្ងល់លោកអ្នកអាច comment ពាក្យដែលអាចថាប្រែមិនចេញឬក៏ឆ្ងល់ចង់ឲ្យបំបីពាក្យណាមួយដើម្បីនៃផ្សេងផ្សេងទៀតនោះអាច comment ពីក្រោមវីដេអូនៅក្នុង YouTube នេះទៅខ្ញុំនឹងជួយប្រែជូននៅសេចក្តីរីករាយហើយជាចុងក្រោយដើម្បីតាមដានព័ត៌មានឬក៏តាមដានវីដេអូសិក្សាភាសាថៃល្អៗថែមទៀតនោះគ្រាន់តែចូលទៅចុច Subscribe នៅក្នុង YouTube នឹងទៅពេលដែលខ្ញុំបោះនឹងលោតទៅដល់លោកអ្នកភ្លាមតែម្ដងហើយអាចសិក្សាបានលឿនជាទីបំផុតហើយអរគុណសម្រាប់ការទស្សនាហើយអរគុណសម្រាប់ការ Subscribe សូមនាងអរ